បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរបងប្អូនប្រិយមិត្តតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel Leapheng Tutorials សាយថ្មីបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងនឹងសិក្សាបន្តតាក់ទងជាមួយនឹងកម្មវិធី Microsoft Office Word 2019យើងបន្តទៀតអញ្ចឹងកាលពីមេរៀនទី1គឺបងប្អូនបានសិក្សារួចមកហើយតាក់ទងជាមួយនឹង Home Interface បាទខាងស្ដាំដៃនេះខាងឆ្វេងដៃនេះអធិស្ឋានផងបាទឥឡូវយើងនឹងសិក្សាទៅដល់ខាងស្ដាំនេះវិញបាទគេប្រើធ្វើអីបាទខាងស្ដាំដៃហ្នឹងអូខេអញ្ចឹងខាងស្ដាំនេះខាងស្ដាំដៃគេមានគេដាក់ good evening បាទ good evening ដោយសារតែពេលវេលាហ្នឹងគឺខ្ញុំកំពុងតែបើកកម្មវិធីហ្នឹងនៅពេលល្ងាចបាទវាដាក់ថា good evening ណាបើសិនជាយើងបើកពេលព្រឹកវាដាក់ good morning អញ្ចឹងទៅណាអាហ្នឹងមិនជាបញ្ហាអីទេហើយនៅត្រង់នេះវាមាន new បាទពេលដែលយើងចុច new ទៅវាឃើញបិទបាទចុចអាសញ្ញាព្រួយនេះណាវាបិទអាផ្ទាំងនេះណាអញ្ចឹងផ្ទាំងនេះពេលដែលយើងចុចនេះវាមកបង្ហាញពេលដែលយើងចុច new នេះក៏វាបង្ហាញដូចគ្នាដែរបងប្អូនឃើញទេអញ្ចឹងយើងអាចចូល home នេះទៅតម្រង់ដើមរបស់វាគឺអញ្ចឹងអាចជាហៀងមកជួជាហៀងនេះបាទអាប្លោះនេះខ្ញុំនឹងបង្ហាញថាវាប្រើធ្វើអីណាបាទអញ្ចឹងគេដាក់ថានេះអាពណ៌សกระดาษពណ៌សហ្នឹងគេដាក់ថា blank document អញ្ចឹងក្នុង blank document ហ្នឹងគេប្រើពេលសម្រាប់យើងបង្កើតកិច្ចការថ្មីមួយគឺกระดาษសទទេមានន័យយើងបង្កើតនៅกระดาษសទទេមួយយើងចុចទៅឃើញបងប្អូនឃើញមានកระดาษសទទេនេះជាទម្រង់กระดาษណាបាទព្រោះថាកម្មវិធី Word របស់យើងគឺវាធ្វើផ្អែកទៅលើกระดาษណាតាក់ទងជាមួយกระดาษអញ្ចឹងវាបង្កើតជាទម្រង់กระดาษឲ្យយើងនេះណាអញ្ចឹងกระดาษនេះអត់ដឹងថាกระดาษអីទេអូខេអញ្ចឹងវាជាกระดาษសទទេណាអូខេអញ្ចឹងសង្ឃឹមថាបងប្អូនតន់ត្រង់ហ្នឹងគឺអា blank document គឺយើងត្រូវបង្កើតនៅកិច្ចការថ្មីមួយដែលជាกระดาษសទទេណាវាដាក់ថា blank document នេះណាប៉ុន្តែបើសិនជាយើងមើលខាងស្ដាំដៃនេះបន្តទៀតវាដាក់ថា welcome to Word នេះអញ្ចឹងតាក់ទងជាមួយចំណុចនេះគឺជាកិច្ចការដែលគេធ្វើឲ្យយើងស្រេចណាមានន័យថានៅក្នុងកម្មវិធី Word ហ្នឹងគេរៀបចំឲ្យយើងហើយបើសិនជាយើងចង់បានទម្រង់ដែលគេរៀបចំឲ្យយើងនេះយើងចុចលើហ្នឹងទៅវានឹងបង្កើតណាវាឲ្យយើង download សិនទំហំវា991 KB តិចទេបាទទូចមែនតើយើងចុច create បាទ download វាទៅបាទនេះនឹងបង្ហាញនេះណាអញ្ចឹងនេះជាទម្រង់កិច្ចការដែលគេមានស្រាប់ឲ្យយើងណាបងប្អូនឃើញនេះឥឡូវខ្ញុំស៊ូមមួយធំបាទណានេះជាទម្រង់កិច្ចការដែលមានស្រាប់គឺគេបរៀនយើងវិតាក់ទងជាមួយនឹងការប្រើប្រាស់កម្មវិធី Word អីចឹងណាបើយើងចង់បានជាភាសាអង់គ្លេសយើងយកទៅមើលទៅណានេះឃើញទេគឺអ្វីដែលគេរៀបចំឲ្យស្រេចហើយណាអញ្ចឹងបើសិនជាបងប្អូនចង់បានជាសភៅកម្មវិធី Microsoft Office Word ហ្នឹងបងប្អូនអាចយកពីនឹងបាននេះឃើញគេបរៀននេះគេបង្ហាញនេះណាដើម្បី save ដើម្បីអីនេះគេបង្ហាញហ្នឹងអញ្ចឹងយើងចង់បានសភៅជាភាសាអង់គ្លេសយើងយករបស់គេអញ្ចឹងទៅនេះគេរៀបចំឲ្យស្រេចហើយបាទគេប្រើប្រាស់ insert ហ្នឹងធ្វើអីហ្នឹងណាអូខេអញ្ចឹងត្រង់ហ្នឹងសង្ឃឹមថាបងប្អូនតន់គឺមានន័យថាអាមួយជួរនេះគឺរបស់ដែលគេរៀបចំហើយណារបស់គេរៀបចំហើយគឺយើងចង់យករបស់គេមកប្រើចង់កែប្រែរបស់គេណាបាទឥឡូវឧទាហរណ៍ខ្ញុំចង់បានទម្រង់នេះមួយនេះទម្រង់ដូច CV មួយអញ្ចឹងណាអូខេពេលដែលខ្ញុំចុចបើកទៅវាឲ្យយើង download សិនទំហំវា127 KBបាទយើងចុច download មក create ហ្នឹងគឺ download ហ្នឹងបងប្អូនឃើញចេញទម្រង់មកណាអញ្ចឹងគឺទម្រង់រូបរាងគឺរបស់គេហ្មងណាយើងគ្រាន់តែកែទៅយើងចង់ថានេះគេដាក់ name here ហ្នឹងយើងចង់មកដាក់ឈ្មោះយើងដាក់មកណាបើថាឈ្មោះOne Leapheng ខ្ញុំសរសេរ One Leapheng ចឹងទៅដល់នេះយើង enter បន្តិចមកបាទ One Leap បាទចង់ភ្លេចឈ្មោះខ្លួនឯង One Leapheng ចឹងទៅណាឃើញទេអូខេនេះដោយសារតែធំឥឡូវខ្ញុំ enter ចុះហើយខុសបាទនេះអានេះកន្លែងនេះគឺបងប្អូនកែទៅណាឈ្មោះរបស់យើងចឹងទៅរូបនេះយើងចង់ដូរដាក់របស់គេចឹងទៅអានេះមានរបស់ដែលគេមានស្រាប់ណាយើងចង់កែបន្តិចតួចអីចឹងទៅតម្រង់រូបរាងបាទឃើញ layout វាមានខាងឆ្វេងមួយខាងស្ដាំមួយអញ្ចឹងយើងចង់បានដូចគេក៏បានណាហើយកន្លែងនេះយើងអាចកែអក្សរគេឲ្យបានទៅរូបភាពអាចលុបបានដាក់រូបភាពយើងវិញក៏បានណានេះគាត់ថាខ្ញុំបង្ហាញទូទេបើសិនជាបងប្អូនឆ្ងល់អីក៏ពិបាកដែរសារតែគាត់តែជាការឧទាហរណ៍ទេឥឡូវខ្ញុំចង់យករូបភាពណាមួយមកដាក់ចុះដាក់ចេះទៅឃើញបងប្អូនឃើញបងប្អូនឃើញវាចូលកន្លែងនឹងខ្លួនឯងហ្មងវាអត់មានរត់ទៅពីអីទេណាអូខេអញ្ចឹងតាក់ទងជាមួយនឹងចំណុចហ្នឹងគឺសង្ឃឹមថាបងប្អូនតន់ឥឡូវខ្ញុំចូលមួយទៀតបាទ
នេះអីហ្នឹងបាទគឺតម្រងដូចគ្នានេះតម្រង calendar បាទ ឡងនិយាយអញ្ចឹងចង់បានតម្រងដូចគេចុច download ទៅបាទណានេះឃើញទេយើងចុច edit content ហ្នឹងទៅបាទនេះគេឲ្យយើងរើសខែឆ្នាំយើងចង់បាន calendar ចាប់ពីឆ្នាំណាចាប់ពីខែណាអញ្ចឹងយើងដាក់ចុចមកជ្រើសរើសមកនេះខែ January ហ្នឹងខែមករាហើយឆ្នាំ2021អញ្ចឹងទៅអញ្ចឹងយើងចុច OK មកវានឹងបង្កើត calendar យើងហើយណាអូខេឃើញបងប្អូនឃើញទេនេះវាដាក់នេះ January ឆ្នាំ2021ណាបងប្អូនអាចដូរ title បាទ subtitle នេះដាក់អីគេដាក់ឈ្មោះសាខាយើងអញ្ចឹងបើថាយើងចង់ធ្វើឡើងនិយាយតាក់ទងជាមួយសាខាយើងអញ្ចឹងណាបើថាខ្ញុំដាក់ Leapheng Tutorials អញ្ចឹងទៅជាឡងនិយាយរបស់បាទ Leapheng Tutorials អញ្ចឹងទៅកន្លែងនេះយើងដាក់បញ្ចូលមក title អីគេណាសរសេរមកកន្លែងហ្នឹងគឺបងប្អូនអាចរៀបចំខ្លួនឯងបានបើចង់បានតម្រងដូចគេអញ្ចឹងណាហើយរូបភាពនេះចង់ដូរបានយើងចុចដូរមកបាទហើយអានេះតាក់ទងជាមួយការដូររូបភាពហ្នឹងបើសិនជាបងប្អូនមិនតន់ចេះនៅឆ្ងល់អីចាំចូលដល់មេរៀនណាមេរៀនគឺខ្ញុំនឹងបង្ហាញហីអូខេឧទាហរណ៍យករូបភាពណាមួយចុះឧទាហរណ៍ទេដាក់ហ្នឹងទៅគេបងប្អូនវាចូលដល់ប្រឡោះវាហ្មងណាឃើញទេហើយឡងនិយាយនេះមានស្រាច់ហ្មងមានថ្ងៃទី1ដល់ថ្ងៃទី31អញ្ចឹងទៅពេញបើហ្មងណាអាហ្នឹងគឺទម្រង់ដែលគេមានស្រាច់ណាសង្ឃឹមថាតន់អញ្ចឹងខ្ញុំដូចជាមិនបាច់ចាំឧទាហរណ៍ច្រើនទេអញ្ចឹងឲ្យតែបងប្អូនដឹងថាហ្នឹងគឺរបស់ដែលគេមានស្រាប់គេឲ្យយើងយករបស់គេយកមកកែប្រែអញ្ចឹងទៅណាយើងចង់បានច្រើនជាងហ្នឹងទៀតយើងអាចចុច more template នេះមកបងប្អូននឹងឃើញមកកំភ្លុះនេះក្រោមនេះណាមានតម្រង់ certificate អីទៀតនេះបាទ work ស្អីគេនេះបាទ work base អញ្ចឹងទៅនេះតម្រង់ CV តម្រង់អីចឹងណាក្របសភៅណាយើងមើលបាទបងប្អូនអាចមើលបាននេះតម្រង់កសែតអីចឹងទៅយើងចង់បានគំរូរបស់គេយកទៅនេះអានេះrestaurant menu បាទ menu របស់មនុយនៅហាងកាហ្វេអញ្ចឹងទៅបើយើងចង់បានតម្រង់ដូចគេក៏យករបស់គេទៅណាអូខេអញ្ចឹងវាមានច្រើនទៀតណាអញ្ចឹងបងប្អូនអាចមើលបានណាអញ្ចឹងសម្រាប់ចំណុចហ្នឹងសង្ឃឹមតែបងប្អូនតន់ណាអូខេអត់មានអីជាបញ្ហាទេហើយខាងក្រោមនេះគឺ reason ដូចពីមុនអញ្ចឹងខ្ញុំបានប្រាប់តាក់ទងនឹង open គឺដូចគ្នាអញ្ចឹងណាគឺអានេះ reason គឺវាទាញយកប្រវត្តិចាស់ដែលយើងធ្លាប់ប្រើប្រាស់យើងធ្វើការបង្កើតកិច្ចការអីមួយពីមុនមកគឺវានឹងចាប់យកមកដាក់នៅលើនឹងឲ្យយើងណាព្រោះថាយើងធ្លាប់ធ្វើកាលមុនខ្ញុំធ្លាប់ធ្វើបញ្ជីសារពើព័ន្ធអញ្ចឹងទៅវានឹងចាប់អាកិច្ចការចាស់ហ្នឹងយកមកដាក់បង្ហាញយើងណាអញ្ចឹងអានេះគឺប្រវត្តិចាស់ដែលយើងធ្លាប់ធ្វើពីមុនមកណាកិច្ចការចាស់យើងហ្នឹងវានឹងបង្ហាញហើយគេដាក់ reason ហ្នឹងហើយ pin នេះអត់អីជាបញ្ហាទេបងប្អូនមិនបាច់ចាំខ្វាយខ្វល់ទេអូខេអញ្ចឹងនេះវាប្រាប់ឃើញបងប្អូនឃើញមានថ្ងៃណាដែលយើងធ្វើហ្នឹងបាទថ្ងៃពុធគឺខ្ញុំធ្វើសម្ភារៈបន្ទប់កុំព្យូទ័រអញ្ចឹងទៅណាហើយថ្ងៃគេដែលខ្ញុំធ្វើថ្ងៃពុធម៉ោង2អញ្ចឹងទៅវាប្រាប់ថ្ងៃយើងអញ្ចឹងទៅអូខេអញ្ចឹងសម្រាប់ចំណុចក្នុងផ្ទាំង home interface នេះគឺមានតែប៉ុណ្្នឹងទេបាទប្រហែលនាទីហើយបាទ8នាទីហើយឥឡូវគឺខ្ញុំបង្ហាញតិចទៀតឥឡូវនេះណាឥឡូវនេះក៏ដូចគ្នាដែរគឺតាក់ទងជាមួយនឹង account របស់យើងណាគឺយើងប្រើប្រាស់ Microsoft account ឈ្មោះអីវានឹងបង្ហាញនៅលើហ្នឹងហើយបើសិនជាយើងអត់មានទេយើងអត់បានបង្កើត account Microsoft ទេគឺកន្លែងហ្នឹងអត់មានចេញអីទេបាទមានចេញរូបក្បាលមនុស្សមួយរូប icon ណារូប icon មួយអញ្ចឹងកន្លែងហ្នឹងគឺអត់មានចេញអីទេណាអញ្ចឹងកន្លែងនេះបងប្អូនអាច feedback ទៅគេទៅកម្មវិធីហ្នឹងល្អឬក៏មិនល្អយើងអាច send ទៅគេទៅណាអូខេកន្លែងនេះសញ្ញាសួរហ្នឹងយើងមានចងល់អីចង់សួរគេយើងអាចសួរបានណានេះគេមានបង្ហាញគេអានេះវីដេអូបរៀនណាមិនវីដេអូទេគឺជាឯកសារគេបរៀនយើងថាគេប្រើប្រាស់កម្មវិធី Word ហ្នឹងធ្វើម៉េចបើសិនជាបងប្អូនចេះភាសាអង់គ្លេសបងប្អូនអាចទៅមើលគេបានបាទអាចចេះអានទៅប្រែខ្លួនឯងចឹងទៅតែបើថាំងខ្ជិលទៅអានយើងអាចមើលវីដេអូខ្ញុំបានណាអូខេអញ្ចឹងសម្រាប់home interface បាទក្នុងមេរៀនទី2នេះគឺមានតែប៉ុណ្្នឹងទេហើយនៅក្នុងវីដេអូក្រោយគឺយើងនឹងបន្តចូលដល់ការបង្កើតកិច្ចការអីមួយនៅខាងក្នុងនេះបាទយើងនឹងស្វែងយល់បាទ file នេះគេប្រើធ្វើអី home នេះគេប្រើធ្វើអី insert នេះប្រើធ្វើអីណាគឺខ្ញុំនឹងបង្ហាញគ្រប់ចំណុចទាំងអស់តែម្ដងអូខេអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទបើសិនជាមានចម្ងល់បាទឬក៏មានអ្វីដែលថាចង់ recommend ចង់ comment ខ្ញុំអាច comment នៅខាងក្រោមបានការបរៀនដូចថាលឿនពេកយឺតពេកឬក៏វែងពេកអីមិនច្បាស់លាស់អីអាច comment ខាងក្រោមបានណាហើយបើសិនជាពេញចិត្ត
សូមជួយចុច like នៅវីដេអូនេះហើយបើសិនជាអាចចុច share វីដេអូនេះបន្តទៅផងដើម្បីចែករំលែកទៅបងប្អូនដែលមិនទាន់ចេះកម្មវិធី Word ហ្នឹងអាចឲ្យគាត់ចេះបានណាអូខេអរគុណច្រើនណាបើពេញចិត្តសូមជួយចុច like និង subscribe ដើម្បីទទួលបាននៅវីដេអូចំណេះដឹងថ្មីៗបន្តទៀតអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ